ណោះតើក្មេងក្មេងជិះទៅកោកមកណោះនេះផ្លូវអ្នករៀនណោះហ្នឹងគេប្រហែលជិះហ្នឹងណោះមកហើយសាប្រហែលអ្នកប្រហែលជិះណែទូចទូចណែប្រហែលជិះទូចទូចណែក្មេងក្មេងទូចទូចណែណែទូចទូចណែទូចទូចប៉ុណ្ណឹងលីណែចលីអេប៉ុណ្ណឹងលីអាលីឡូវយ៉ាឡើងឡើងហើយមើលអូទូចទូចយ៉ាឡើងឡើងអាទូចទូចយ៉ាវាអត់តោះហាអើទូចទូចណែណែណែនេះស្រីនេះណែឡូវយ៉ាណែខាងគីលណែអូយតកតាអញ្ចឹងណែមើលទៅមើលទៅដូចដូចអាស្វាជិះអញ្ចឹងណាណែទូចទូចអញ្ចឹងស្អាតអ่ะទូចទូចជិះឡើងឡើងអ่ะខ្ញុំថាប្រទេសទូចទូចស្អាតស្អាតអ่ะស្អាតអ่ะអូមកជិះណែទូចទូចអញ្ចឹង